បងប្អូនហើយខោតអត់ទាន់បងប្អូនវត្តកទុយនេះមិញបងប្អូនដល់កខោតអត់ទាន់ហើយត្រឡប់ឈរបងប្អូនតើបងប្អូនបងគឺកងឡាកោកម្ពុជាសួនចាន់នីបងគឺភីឡាកោថៃម៉ួយចាស់ម៉ួយចាស់បងប្អូនម៉ួយចាស់មកវាយខ្មែររອບឆ្នាំហើយតើចេះស្នាទាំងអស់គ្នា5ទឹកលើសង្វៀនលក្ខណៈគុណខ្មែរThank you.
បងប្អូនហើយខោដតនបងប្អូនវត្តកទុយនេះមិញបងប្អូនដល់កខោដតនហើយត្រឡប់ឈរបងប្អូនហើយត្រឡប់ឈរតនបានរៀបចំឈរធំដល់ត្រឡប់បាត់អូយធ្ងន់ណាស់បងប្អូនថ្ងៃមិញធ្ងន់ណាស់ហើយអត់តនស្វាងទេត្រឡប់ត្រឡប់ធំហ្មងណាហើយនេះស៊ុនចាន់នីចាន់ដាត់រួបានជ័យជំនះកីឡាករកម្ពុជា